បាទជំរាបសួរពុកម៉ែបងប្អូនឥឡូវនេះខ្ញុំសូមបង្ហាញអំពីរូបសាក់គីឡាំងបាទរូបនេះដែរខ្ញុំប្រាប់ពេលវេលាយូរដែរឥឡូវរូបនេះគឺថាវាជាសះស្បើយហើយឥឡូវខ្ញុំមកថែមនៅក្រោមក្លៀកបន្តិចបន្តួចខាងឆ្វេងខាងស្ដាំបាទនេះគឺខ្ញុំបន្ថែមហើយបាទហើយចំណែកមួយខាងទៀតគឺពួកខ្ញុំបន្ថែមហើយដែរបាទហើយគាត់មកថែមសាក់ភ្លើងនៅកន្លែងកដែរឡើងកនោះគឺឡើងពណ៌មានពណ៌ក្រហមពណ៌ទឹកក្រូចហើយនិងពណ៌លឿងអីចឹងជាដើមហ្នឹងបាទបងនេះបងប្អូនមើលគឺឡើងទៅពេលក្បាលពុះដែលយើងញាប់ញ័រគឺវាញាប់ញ័រតាមនេះហើយវាសាក់កន្លែងកបាទសាក់ឲ្យឃើញថាវាចេះសភាពបែបនេះបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតបាទសូមជម្រាបលាបាទ។